សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែកជូននៅមេរៀនមួយរបៀប remove account Gmail ចាស់ចេញពីទូរស័ព្ទអញ្ចឹងបើបងប្អូនមាន account ចាស់ចាស់ច្រើនពេកបងប្អូន remove ទៅបងប្អូនចូលមក setting មកហើយបងប្អូនអុសមកខាងក្រោមរហូតមកបងប្អូនរកមើលពាក្យថា user and account អាហ្នឹងណាបងប្អូនរកមកបងប្អូនចុចទៅលើវាមួយទៅហើយវានឹងលោតផ្ទាំងមួយទៀតឲ្យបងប្អូនលោតផ្ទាំងបងប្អូនយកពាក្យថា Google Google ហើយបងប្អូនចុចទៅលោតផ្ទាំងតទៅទៀតឲ្យបងប្អូនអញ្ចឹងបើបងប្អូនចង់លុបឈ្មោះមួយណាឥឡូវខ្ញុំចង់លុបឈ្មោះបូរ៉ាឋាន525អាហ្នឹងណាចាំមើលខ្ញុំដាក់ចុចទៅលើវាមួយទៅចុចទៅលើវាបាច់ទៅនឹងវាលោតចេញមកទៀតណាហើយបងប្អូនយកពាក្យថា remove យកពាក្យថា remove remove account ទៅ account វានឹងបាត់ auto អរគុណច្រើនបងប្អូនជួយជួយ